ខេតោះឥឡូវបន្តមកទៀតយើងបាយសភៅនៅទំព័រទី72និង73ដូចខ្ញុំនិយាយជាដែរដែរជារឿយៗអញ្ចឹងនៅក្នុងលំហាត់បែបហ្នឹងដាច់ខាតអ្នកទាំងអស់គ្នាមិនត្រូវទៅមើលនៅទំព័រទី73ទេដាច់ខាតនិយាយគ្នាហើយគឺត្រូវមើលនៅទំព័រទី72មើលសំណួរមើលបំរាប់គេឲ្យយល់បើយើងទៅប្រឡងក៏ដូចគ្នាដែរទៅប្រឡងវាមានទំព័រផ្សេងផ្សេងអញ្ចឹងគឺមើលមើលមើលទំព័រសំណួរដាច់ខាតហាមមើលនៅទំព័រខិត្តប័ណ្ណផ្សព្វផ្សាយព័ត៌មានបានប្រកាសអីដាច់ខាតនិយាយគ្នានិយាយទៀតណាត្រូវមើលនៅទំព័រសំណួរមកយល់តោះយើងទៅមើលសំណួរទាំងអស់គេទាំងអស់គ្នាមួយមួយខ្ញុំណាจนซันว่าแดงกี่โมแดงว่าโมอิมาโนคายชาวคาระคายตายเดสអញ្ចឹងแดงគិគិសនីឬក៏ភ្លើងแดงវៈទូរស័ព្ទអ៊ីម៉ាឥឡូវខៃឆាក់ក្រុមហ៊ុនខាអេម៉ាស់ដូដល់លុបម៉ាស់ចោលថែមតែចង់អញ្ចឹងគាត់ចង់បដូរនេះអញ្ចឹងលោកចង់គាត់ចង់បដូរចេញណាពីក្រុមហ៊ុនឥឡូវនោះគឺបដូរដូចជាទូរស័ព្ទហើយនឹងអគ្គិសនីភ្លើងនេះគាត់ចង់បដូរどの会社が安くていいですかតើក្រុមហ៊ុនមួយណាដែលថោកហើយល្អណាក្រុមហ៊ុនមួយណាថោកហើយល្អឥឡូវយើងមើលទៅមើលសំណួរបំរាប់គឺថាគាត់ចង់បដូរទាំងអគ្គិសនីផងបដូរទាំងទូរស័ព្ទផងនិយាយចំទៅបដូរភ្លើងបដូរទូរស័ព្ទចោលដោយសារវាតម្លៃវាឥឡូវវាថ្លៃអញ្ចឹងខ្ញុំបដូរទៅក្រុមហ៊ុនណាដែលថោកហើយល្អទៀតអញ្ចឹងពេលយើងមកមើលបំរាប់មើលបំរាប់ស្រួលណាស់ដោយសារវាមានលេខ1ហើយលេខ2លេខ3លេខ4ជាពាក្យមួយពាក្យមួយពាក្យមួយពាក្យអញ្ចឹងយើងយកពាក្យមួយមកឧទាហរណ៍ដូចពាក្យនេះ Hikari Telecom DD Airline អញ្ចឹងទៅ Atsuka Denki អញ្ចឹងទៅឬក៏ Furui Chipawa អញ្ចឹងទៅមើលមួយពាក្យមួយពាក្យទៅមើលកន្លែងហ្នឹងជាការស្រេចអញ្ចឹងយើងមើលមកនៅទំព័រទី73គឺមានមួយណាគឺមាននេះគឺមានផ្ទាំងប៉ាណូបែបនេះនេះផ្ទាំងបែបនេះតោះណាផ្ទាំងវាយតម្លៃអញ្ចឹងយើងមើលទៅទាំងអស់គ្នាទៅគេដាក់អាកន្លែងឆូតដំបងគេដាក់ 今の会社ក្រុមហ៊ុនឥឡូវហើយគេដាក់ plan រយៈពេលមួយខែ plan នេះគេគឺ plan 電気の会社ណាគឺអគ្គិសនីអញ្ចឹងយើងទៅមើលមើលកន្លែងលេខ1នេះអាជួរទី1នេះជួរទី1គេដាក់ Hikari Telecom នេះគឺតម្លៃវាត្រឹមតែ7433យេនទេបើប្រៀបធៀបជាមួយនឹងអាក្រុមហ៊ុនដែលប្រើប្រាស់បច្ចុប្បន្នឥឡូវហ្នឹងគឺដល់ទៅ7524យេនអញ្ចឹងវាថោកជាងដល់91យេនហើយយើងផ្ទៀងផ្ទៀងទាំងអស់មកទាំង4ទាំង DD Airline ហើយនិង Atsuka Denki ហើយនិង Furui Ichi Power ហ្នឹងទៅអញ្ចឹងយើងនឹងឃើញហើយប៉ុន្តែនៅខាងក្រោមនៅខាងក្រោមនេះឃើញគេមានដាក់ដូចជាសញ្ញាផ្កាយមួយទៀតអត់អញ្ចឹងយើងមើលអានផ្កាយហ្នឹងគេថា Hikari Telecom DD Airline は電話と一緒にのプランもありますឃើញទេ一緒にណា一緒にណា一緒にជាមួយគ្នា plan plan ហ្នឹងគម្រោងអញ្ចឹងគឺវាណាគឺវាមាននេះអាចដាក់ជាមួយនឹងទូរស័ព្ទបាន plan ដាក់ plan រយៈពេលមួយខែមួយទូរស័ព្ទអា plan នេះគឺ plan តែអគ្គិសនីទេដល់បូកថែមដែងវ៉ាក់ទៀតដល់គាត់ចង់បដូរទាំងអាសេវាទូរស័ព្ទនេះទៀតដល់អញ្ចឹងគឺមាន plan គឺមានតែលេខ1និងលេខ2ទេតើអញ្ចឹងលេខ3លេខ4ទៅព្រៃលេខ3លេខ4ទៅព្រៃដោយសារតែលេខ3លេខ4វាអត់មាន plan ទូរស័ព្ទដែងវ៉ាក់នៅសល់លេខ1លេខ2យើងអានមកទៀតយើងមកមើលខាងក្រោមចុចចុចទៀតដល់យើងមើលខាងក្រោមចុចចុចទៀតដល់មានតែ Hikari Telecom ទៅគឺថោកដល់ទៅ177យេនអញ្ចឹងចម្លើយវាប្រកាសជាលេខលេខ1ហើយឃើញអត់ហើយលេខ2គឺថោកបានតែ168ហ្នឹងបើយើងប្រៀបធៀបទៅគឺបើគេលក់ឲ្យយើងថោក177ហើយនឹងថោក168យើងប្រកាសជាយ៉ាងណាបែបបានចុះតម្លៃច្រើនជាងថោកជាងហើយតើអូខេអញ្ចឹងខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតណានៅពេលប្រឡងចេះស្ដែងគឺដាច់ខាតមិនតម្រូវឲ្យអ្នកនរគ្នាមើលនៅទំព័រ73អានបកអានបកទេគឺយើងមើលនៅទំព័រទី72ឬក៏ទំព័រសំណួរនេះមើលឲ្យយល់ថាគេចង់សួរអីហើយបានយកសំណួរហ្នឹងទៅមើលនៅលើផ្ទាំងខិត្តប័ណ្ណផ្ទាំងអត្ថបទផ្ទាំងផ្សព្វផ្សាយអូខេតែឥឡូវដោយសារជាការបរៀនឥឡូវខ្ញុំអាននៅទំព័រទី73ឲ្យបកប្រែឲ្យ電気の会社を変えませんかតើបដូរហើយផ្លាស់ប្ដូរនេះខែមកផ្លាស់ប្ដូរនៅក្រុមហ៊ុនអគ្គិសនីដែរទេ1ヶ月いくらでしょうかតើរយៈពេលមួយខែអ្នកឲ្យប្រើអស់រយៈតម្លៃប្រមាណណារយៈពេលមួយខែ1ヶ月រយៈពេលមួយខែតើអស់រយៈពេលតម្លៃប្រមាណ1ヶ月តម្លៃប្រមាណណាហើយ今の会社と比べましょうតោះយើងប្រៀបធៀបជាមួយនឹងក្រុមហ៊ុនអីឥឡូវអញ្ចឹងគេមានកឡោនដល់ទៅ3ណាគេនេះមានកឡោននេះកឡោននេះ1 2 3កឡោន3ចូលគ្នាគេប្រៀបធៀបគេដាក់ប្រៀបធៀបអញ្ចឹងខ្ញុំមិនអានបកអាហ្នឹងទេអាហ្នឹងគ្រាន់តែឈ្មោះក្រុមហ៊ុនគេទេហើយហើយនឹងតម្លៃគេប្រៀបធៀបទេយើងមើលមកកន្លែងផ្កាយខាងក្រៅគេដាក់ Hikari អីចឹងទៅអាហ្នឹងគឺឈ្មោះដូចគ្នា電話と一緒にプランもありますមានគម្រោងនេះមានមានអាក្រងនេះមានគម្រោងក្រងជាមួយគ្នាជាមួយនឹងអាទូរស័ព្ទហ្នឹង plan plan នោះឧទាហរណ៍ plan សេវាកម្មណាសេវាកម្មឧទាហរណ៍មួយខែបង់ប្រហែលមួយខែបង់ប្រហែលその場合電気1ヶ月はその場合その場合ករណីហ្នឹងណាその場合ករណីហ្នឹងគឺអគ្គិសនីគឺមួយខែគឺដូចខាងក្រោមចុច1.2ចុច1.2ចំពោះអគ្គិសនីគឺមួយខែអាឈ្មោះ Hikari Telecom ហ្នឹងបានបង់7347យេនទៅគឺបញ្ចុះនៅសល់នេះឲ្យយើងត្រឹមតែនេះ177យេនទេថោកបញ្ចុះបានថោកដល់ទៅ177យេនដល់ពេល DDR line ហ្នឹងគឺ7356យេនហ្នឹងគឺគេបញ្ចុះណានៅសល់ឲ្យយើងបញ្ចុះបញ្ចុះឲ្យយើងថោកថោកឡើងបាន168យេនឃើញអត់ទាំងដែលតម្លៃដើមរបស់វាតម្លៃដើមរបស់វាអា DDR line ហ្នឹងគឺ5000ហើយសំទោស7511ណាអញ្ចឹងបញ្ចុះបាន168យេនទៀតបញ្ជាក់ម្ដងទៀតម្ដងហើយម្ដងទៀតគឺលំហាត់បែបហ្នឹងមិនតម្រូវឲ្យមើលនៅទំព័រទី73ទេណាទំព័រលំហាត់បែបសបអឺផ្ទាំងកត្តបានផ្ទាំងផ្សព្វផ្សាយឬក៏ក្រដាសណែនាំគឺត្រូវមើលសំណួរនៅទំព័រទី72ឲ្យយល់OK មេរៀនយើងមានត្រឹមតែប៉ុណ្្នឹងទេ។